ខ្ញុំថាឡើងថ្មថាអានេះតិចខ្ញុំតាំងកាត់ថាបើខ្លួនឯងថ្ងៃនេះកូនចៅខ្ញុំស្រីបានមុនប្រសងធ្វើកិច្ចបាំងស្គូលក៏ដើម្បីជើញខ្ញុំប្រុសដំសួរដែលបានធ្វើមរណកាលទៅហើយមកស្ថិតមកតាំងនៅក្នុងបូរំកល់ទុកនៅក្នុងកោដដែលវិចិត្រដោយក្បូរក្បាច់រចនាដ៏ស្រស់ស្អាតបូជាមួយដ៏សំរម្យតែសូមជើញមកស្ថិតនៅក្នុងទីនេះហើយរស់នៅតាំងនៅបានសុខសប្បាយហើយនឹងឲ្យបូកូនចៅថែរក្សាកូនចៅឲ្យជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនបូប្រាថ្នាយ៉ាងណាឲ្យបានសម្រេចទៅសេចក្តីប្រាថ្នាអានឹងបងខ្ញុំនឹកថាតាំងចិត្តអីក៏ឯណាបូទាំងជាបន្តសូមស្ដាប់ប្រសាងបានស្គាល់ដោយតាតើបូអតបច្ចយោអរមណបច្ចយោអធិបតបច្ចយោអនន្តរបច្ចយោសមនន្តរបច្ចយោសន្តិតបច្ចយោអញ្ញមញ្ញបច្ចយោនេសយបច្ចយោឧបនេសយបច្ចយោបុរេជាតបច្ចយោបច្ឆាជាតបច្ចយោអសេវនបច្ចយោកម្មបច្ចយោវិបាកបច្ចយោអាអរបច្ចយោឥន្ទ្រិយបច្ចយោឈានណបច្ចយោមគ្គបច្ចយោសម្បយោតបច្ចយោវេបយោតបច្ចយោអដ្ឋបច្ចយោណដ្ឋបច្ចយោវិកតបច្ចយោអវិកតបច្ចយោតិបច្ចយវសេនតាចតវីសន្តវិធេនវិផតាំងមហាបដ្ឋានាបករណាំនិយមវសម្មតាំងវិជាបច្ចយោសង្ឃារាសង្ខារបច្ចយាវិញ្ញាណំវិញ្ញាណបច្ចយាញមរូបំញមរូបបច្ចយាសលាយតនំសលាយតនៈបច្ចយាផាសោផាសៈបច្ចយាវេទនាវេទនាបច្ចយាតមហាតនហាបច្ចយាឧបាទានំឧបាទានៈបច្ចយាភវកវៈបច្ចយាចេតចេតបច្ចយាជារៀងមរណំសោកបរទេវន្តោកតមនាសបាយាសាសម្ភវន្តឯវមេតាសកេវលាសតោខាខន្ធាសសមុទយោហន្តេអវិជ្ជាយាទ្វេវាសេសវិរិយកនិរោធិយសង្ខារនិរោធោសង្ខារនិរោធិយវិញ្ញាណនិរោធោវិញ្ញាណនិរោធិយនិមរូបនិរោធោនិមរូបនិរោធិយសលាយតនានិរោធោសលាយតនានិរោធិយផាសនិរោធោផាសនិរោធិយវេទនានិរោធោវេទនាអនិរោធោតណ្ហានិរោធិយឧបាទានានិរោធោឧបាទានានិរោធិយភវនិរោធោភវនិរោធិយចេតនិរោធោចេតនិរោធិយចរិយមរណំសោកបរិទេវតោកតោមនោសបាយាសានិរោចន្ទេអវេតាសកេវលាសតោខាខន្ធាសនិរោធោហោតេសម្បេសតាមរិសន្តិម
មរណន្តំជីវតាយថាកម្មង កមេសន្តិបុញ្ញាបាបផលោកគៀនិរយង បាបកម្មន្តា បុញ្ញកម្មាចសោកតង តស្មាការយកល្យាណង និជ្ជយង សំបរាយកង បុញ្ញានិបរលោកាស្មាំងបតថាហនិបាននិណង អនិច្ចាវត្តសង្ខារាឧបាទវយធម្មិណោចន្ទតេសាងវោបសមោសុខោចិរង វតិយង កាយោ បថវង អតិសេសតិចោតោ អបេតវិញ្ញាណោ និរដ្ឋាង វកលង ការัง សព្ពីតេយោ វិវាចន្ទសាករោ គោវណាសតមិយតេ ភវេ ត្វន្តរាយោ សុខៃតិខេយុគោ ភវៈ អភិវេតនសីលេ សន្តិចង វុទ្ធា អញ្ជាយណោ ចតរោ ធម្មាវត្តន្តិអាយុវណ្ណោសុខំពលំប្រសុំតែនេះហើយផ្សាយទៅសំតិចហើយចាំចាំដាក់ក្រោយពោះសូត្រដល់ជាខ្ញុំសាងសំអាតសំអាងអនកាយវិជ្ជាសំសោកសោកភៀងរួចពីទុក្ខាឆ្លងដល់តែមហាពលគឺនៅព្រៀនគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លានមានសំណុំទៀងកុំដឹកខ្ញុំកើតកំណាខ្ញុំមានមេផលជាស្ពានមកឋានឡើងណាសំសោកជាមេផលចំពោះទៅដល់មេតាបៃតាគុណគ្រូអបជាញាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណៅចាស់ចៃថាសូមជូនមេផលកុសលកានកានសូមសព្វសែនសានដល់ឋានផុតទុក្ខយ៉ាងកេញយកុសលកម្មំកាតាពង្គរិយាវិរិយាយនវិជាបណ្ណសាទិតិសេសកតង្កតង្យេសាតាសញ្ញោអត្ថយេចសត្តាសញ្ញោកតង្បញ្ញបលឡំមៃហង្សាពេភិគិភវន្តតេយេតំកតាសវិជិតំតេណំបញ្ញបលឡំមេញាយេចសត្តនជាណន្តតេវិមនិវេតយំសាពេលោកំហិយេសាតាជីវន្តាហារៈហេលោកាមនុញ្ញំភោជនំសាពេលផន្តមមចេតសាពេសូមអនុមោទនីសូមអនុមោទនីមហាកុសលសូមអនុមោទនីសូមបានជាបនិស័យរួចចាក់ទុកគ្រប់គ្រប់គ្នាសូមអនុមោទនីលោកញោមដាក់មុនគេញោមបាញ់កុំ3ដងស្គីទ្រីតៃទ្រីតៃបាទស្គីណាស់ស្គីពួកខ្ញុំតិចមើលណាចាប់ smile one more វិទ្យុទេ one more Stop pretending. Does you want to go Momo? បាញ់កុំមិនតលោកហ្នឹងបាញ់កុំ
ភាពឪពុកមែនEvan? Momo. Evan, Momo, come here. Evan, Momo, come here. Come here, hurry. Not going to that, get back your... Put that in our house, new house. What? Oh. No. Do three times. Three times. Do three times. Come on, do three times.Take one and put in there. Two hands. Top little, okay. Do three times. Don't wash your hands.ដាក់ចូលក្នុងនេះវិញចាំដល់ពេលសល់បន្តិចក្រោយចាំយកបន្តិចនឹងដាក់ទៅនៅបន្តិចណាបន្តិចនេះចាំយកដាក់នៅបន្តិចអានោះវាបន្តិចនេះទុកនេះសិនដាក់ចូលអូដាក់ចូលនេះចាំដល់ពេលដាក់អាធំនេះអស់ហើយសល់បន្តិចចាំយកដាក់ចូលក្នុងអូខេដាក់ចូលនេះអូដាក់ចូលដល់ណាដាក់ចូលនេះចាំចាំដាក់Thank you.
ញ៉ាំសាឡាដថាក្រោយហ្នឹងកូនចៅមកគេចាំនេះហ្នឹងឲ្យគេដាក់ទឹកពុះកិច្ចធ្វើហ្នឹងម៉ែម៉ែចាយកមកដែរលោកយកក្តារផងយកក្តារទៅទៅទឹកលៀងដែរមានសម្បត្តិចាំមកលើកទៅលៀងទៅដល់ទឹកមកទឹកទៅអូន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 មិនអោមិនមិនទៅមិនអីចាប់អូណ៎ដាក់ណ៎ដាក់ណ៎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 ណ bày đang điện ạ. Phải cùng bày đang. Phải cùng mình ta lô cái phải cùng thiệt hợp phục mà. Tạm vui cho bạn, phí cho bạn. Các bạn tất cả các bạn mọi người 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 mọi Evan? Momo. Evan, Momo, come here. That's it? Mm-hmm. Do I have to do that? Evan, Momo, come here. Right. Come here, hurry. Not one that's hit that, that you'll... Put that in the house, new house. What? Boom. Do three times. Three times. Do three times. Take the best vehicle.
Take one. Yeah. Put in there. Two hands. Drop it, okay. Then do three times. That's it. Three. You can go wash your hands. បាទទៅណាបងបាទបងរបស់ដែរណែណានេះដាក់ចុះក្នុងនេះវិញចាំដល់ពេលសល់កតិចក្រោយចាំយកកតិចនឹងដាក់ចូលនៅកតិចណាកតិចនេះចាំយកដាក់នៅតែអានោះវាកតិចចឹងអានេះຕົកនេះសិនដាក់ចុះអូដាក់ចូលនេះចាំដល់ពេលដាក់ធំធំនេះអស់ហើយសល់កតិចចាំយកដាក់ចូលក្នុងអូខេដាក់ចុះហ្នឹងអូដាក់ចូលតែម្ដងណាដាក់ចុះហ្នឹងចាំណាចាំបាទអឺអូនេះអឺបាទសុខសบายនេះកូនអត់ស្អាតឡើយអឺដាក់ដាក់មកលោកដាក់ឲ្យទៅដល់ទៅខាងមើលដាក់ដល់ធុំនេះដុតក្អកនៅសល់តែនេះហ្នឹងក្រោយហ្នឹងកូនចៅមកគេចង់នេះហ្នឹងឲ្យគេដាក់ដល់ពួកកិច្ចធ្វើឲ្យហើយបាទចាយកមកដែរលោកយកក្ដាស់ហ្នឹងផងអត់ថាពូឡាថាចាំមកលេខទៅមកបាទមកមកដាក់ដាក់មិនសបូលឹងអីយកអូនណាស់អូនណាស់ទៀងអូមិនអោមិនមិនទៅទៅយកហូបយកដាក់យកទៅហើយតែទៅមិននេះទេនេះមិនទេមិនទេមិនសបូអីទេគ្រូអត់ក្តីសួរចាំថាដែរវាចេះដូចចេះហ្នឹងលោកប្រាប់ថាគេទៅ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 ណាប់អបវិញណាប់អបដាក់មកបាសកូនធម្មតាយ៉ាងណានោះដែរបងនារីកថាបងនារីថាកាត់អបជិបនឹងខ្លួនតាយកមកអត់ហ៊ានដាក់នឹងតោះគេឆ្លាក់ឈ្មោះនោះស្នាញ់ដាក់ឈ្មោះស្រេចអត់ស្រេចទៅគេដាក់អុយមកពីនោះទៅតាណាអត់ឈលយកអុយងាយទេ
ថ្ងៃបុណ្យនេះណាគណៈយកទុកសាធុសាធុណាទេធៀបទុកអត់នឹងគណៈទុកចឹងតែដូចនេះតិចនឹងដាក់នៅណាណាកតិចនឹងទុកនៅនឹងស្អប់ណាដល់ដូចថាចង់យកដាក់សម្បត្តិឬក៏ដាក់ណូមិនតែណាទេបើយើងទៅនេះបានទុកទុកគាត់នឹង